ច្រើនពោញាតិញោមនៅយើងនិយាយជាប់ញាតិញោមក្នុងជំនួបប្រជុំហ្នឹងក្នុងអង្គការសហប្រជាជាតិញាតិញោមនៅទីក្រុងសឺណែវប្រទេសស្វីសហើយយើងបានជួបតំណាងប្រទេសផ្សេងផ្សេងនៅក្នុងអង្គការសហប្រជាជាតិអត់ទេនៅនេះខ្ញុំនិយាយថាបានប្រព័ន្ធយើងចាំច្រើនពោញញោមនៅយើងនិយាយជាប់ញាតិញោមក្នុងជំនួបប្រជុំហ្នឹងក្នុងអង្គការសហប្រជាជាតិញោមនៅទីក្រុងសឺណែវប្រទេសស្វីសហើយយើងបានជួបតំណាងប្រទេសផ្សេងផ្សេងនៅក្នុងអង្គការសហប្រជាជាតិអត់ទេនៅនេះខ្ញុំនិយាយថាបានប្រព័ន្ធញោមចាំវាក្មិនវាក្មិននិយាយក្នុងពេលនេះមានញោមស្រីមួសុខួរមួស្រីមួសុខួរហើយស្មារតីខ្លួនសុខាវាក្មិនហើយត្រីអាការផ្សេងផ្សេងពាក់ពឿនញោមគួរហើយការនិយាយក្នុងឱកាសជាជាតិគឺមានពេលកំណត់ញោមគឺมันបានវែងទេញោមប៉ុន្តែយើងនិយាយអូបងយើងនិយាយឲ្យវៃដល់ខ្លីឲ្យខ្លឹមអូហើយញោមស្រីមួសុខួននិយាយបានណាចប់តាមគ្រប់ដែរនេះអាចយើងមកបាត់បាត់អីនោះនោះនោះគាត់នោះគេគាត់ការងារគាត់ផ្សេងយើងឥឡូវជាប់ឲ្យយើងចេញអូញោមទាំងអស់គ្នាគុណមែនណាទៅលយងហ្នឹងមុនយងទៅលយងលយងទៅញោយទៅគេគេណាអានេះសាល់អង្គការសាប់ជាជាតិញោមឥឡូវយើងជាប់ឲ្យយើងចេញអូអូ say it again Freedom Democracy in Cambodia Free CambodiaFree Cambodia, peace, real peace, real justice, real democracy, real human rights respect in Cambodia. We need to help, we need to save Cambodia from United Nations, from Paris Peace Agreement. Tau.នេះលោកមេតិតវិនតបូនអ្នករាយការណ៍ពិសេសប្រចាំអង្គការសហប្រជាជាតិសម្រាប់ប្រទេសកម្ពុជាគាត់ជាជនជាតិថៃហើយគាត់ជាតំណាងឲ្យប្រទេសកម្ពុជាអ្នករាយការណ៍ពិសេសស្ដីពីសិទ្ធិមនុស្សនៅកម្ពុជាបងគាត់មានបានយកសួរសាប់ក៏មានយកកុំព្យូទ័រមកហើយបើសិនអត់យកទេយកតែ iPad គ្នាឯងគ្នា C'est vraiment bizarre que les étrangers sont préparés de à nous écouter le rapporteur spécial des Nations Unies est préparé de nous écouter mais le notre gouvernement nous veut nous mettre en prison juste pour notre opinion c'est incroyable les Nations Unieshon nous demande des opinions et notre gouvernement nous dit j'ouvrais la bouche en prison tout le monde voilà exactement si vous parlez
parlez comme ça, vous allez mettre le gouvernement dans une situation vraiment bizarre. Parce que vous avez eu l'opportunité de parler. អញ្ចឹងញាតិញោមអង្គដើរចេញពីអាគីពួកនៃខាគីខាងក្នុងញាតិញោមអាគីខាងក្នុងអង្គការសហប្រជាជាតិពួកផ្នែក Human Rights ផ្នែកសិទ្ធិមនុស្សពួកព្រោះថ្ងៃនេះយើងបានចូលជាវាក្មិនពួកជាវាក្មិនពួកថ្លែងការពោស្ដីពីបញ្ហាសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាហ្នឹងហើយហើយបានជួបអ្នករាយការណ៍ពិសេសលោកម៉ាទិតវិនតាបូនច្រើនពោហើយនឹងតំណាងមន្ត្រីផ្សេងផ្សេងគឺជាលក្ខណៈកិច្ចប្រជុំពិសេសមួយច្រើនពោពិសេសមួយដោយឡែកគឺយើងនិយាយពីប្រទេសកម្ពុជាច្រើនពោអញ្ចឹងក្នុងនោះវាក្មិននិយាយគឺអាត្មាភាពលូនសុវាតហើយនឹងញោមស្រីមួសុកហួរពោជាប្រធានចលនាខ្មែរដើម្បីប្រជាធិបតេយ្យហើយអាត្មាភាពលូនសុវាតក្នុងនាមជាសកម្មជនប្រសង់ពោការពីសិទ្ធិមនុស្សគឺក្នុងនាមជាប្រសង់ឬក៏ក្នុងនាមជាពលរដ្ឋខ្មែរញាតិញោមអញ្ចឹងយើងបានលើកយកនៅបញ្ហាដែលកំពុងតែកើតឡើងនៅក្នុងប្រទេសកម្ពុជាយើងក្នុងនោះគឺការរំលោភសិទ្ធិមនុស្សជាប្រព័ន្ធដោយអំណាចរដ្ឋដោយអំណាចនៃរដ្ឋាភិបាលច្រើនពោការរំលោភសិទ្ធិមនុស្សការធ្វើទុកបុកម្នេញការចោទការចាប់ការសម្លាប់នៅលទ្ធិប្រជាធិបតេយ្យណាច្រើនពោហើយយើងក៏ស្នើផងដែរដល់ប្រទេសជាហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23 ដុល្លារ 1991ពួកក្នុងកិច្ចប្រជុំនោះគឺសត្វតែមានតំណាងប្រទេសពួកតំណាងប្រទេសផ្សេងផ្សេងដោយប្រទេសបារាំងប្រទេសកាណាដាប្រទេសផ្សេងផ្សេងណានៅក្នុងពួកនៅក្នុងកិច្ចប្រជុំនោះដែរច្រើនពួកចឹងយើងប្រជុំជប់ហ្នឹងញោមឥឡូវវិលត្រឡប់ចេញទៅក្រៅវិញដើម្បីទៅត្រឡប់ទៅវត្តវិញច្រើនពោះ I want to give you some impression. Okay. Of you? Yeah, thank you. Hello. Hello. How are you? I'm fine. Very nice thank to you. Meet you. I'm here at United Nations defending the human rights, and I'm very happy to speak to you. And also the orange dress, can you tell me what that's good? That's what that means. This color.
Le Moine. Cambodia. Cambodia. Yes, Cambodia. And I'm a human rights defender in Cambodia also. I see. I'm also a human rights defender. I'm from Cameroon, also from Switzerland. Oh, Cameroon. Oh, yes. That's good. Excellent. Yes, I'm and what is your country is now? You like it. Okay. I'm wishing you a very welcome in Geneva. Enjoy United Nations. It's very nice. You have many rooms. And I'm just speaking at the meeting with a human rights UN special reporter for Cambodia. Yes, and I'm talking finished and we'll go back. Congratulations. Don't forget Madeleine Cher, President of Health and Environment Program, accredited at United Nations ECOSOC. Okay, thank you. Good luck. Bye-bye. What's your name? I didn't ask you. Sowat. Sowat. Nice to meet you. Okay, thank you. Bye. គាត់សកម្មជនសិទ្ធិមនុស្សដែរញញោមនេះសិទ្ធិតអ្នកមកនិយាយនៅក្នុងអង្គការសហប្រជាជាតិណាស្ដីពីបញ្ហារបស់ប្រទេសខ្លួនមកពីកាមរូនញញោមកាមរូនអាហ្វ្រិកហើយញញោមតំបន់អាហ្វ្រិកពូចឹងអ្នកចូលក្នុងនេះតើមានកាតញញោមអ្នកចូលក្នុងនេះមានកាតពាកដូចគាត់ថ្មមានកាតតែប៉ុន្តែមកអត់ពាកពូពោះចូលគេថាស្កេនសត្វឆែកត្រួតពិនិត្យអីចឹងហ្នឹងញាតិញោមហ្នឹងហើយចឹងថាញាតិញោមដឹងហើយគឺសកម្មជនសិទ្ធិមនុស្សព្រះពុទ្ធយើងណាញាតិញោមព្រះពុទ្ធយើងក៏ជាសកម្មជនសិទ្ធិមនុស្សព្រះពុទ្ធយើងក៏ជាអ្នកការពារសិទ្ធិមនុស្សណាផងដែរញាតិញោមហ្នឹងហើយហើយកាលព្រះអង្គមិនទាន់បានត្រាមិនតាន់បានត្រាស់ដឹងជាប្រពុតគឺព្រះអង្គជាសកម្មជនសិទ្ធិមនុស្សនឹងឯងញាតិញោមព្រះអង្គមិនត្រឹមតែការពារសិទ្ធិមនុស្សទេលោកការពារទាំងសិទ្ធិសត្វប្រសិទ្ធិសម្បត្តិធនធានធម្មជាតិណានានាហើយពេលខ្លះក៏លោករងគ្រោះព្រោះការចាប់ខ្លួននឹងញាតិញោមការបណ្ដេញចេញឬក៏ការជាប់គុករងតុករហូតដល់ពេលជាតិខ្លះលោកបាត់បង់អាយុជីវិតដែរទម្រាំនឹងបានប្រាស់ដឹងជាប្រពុតដោយសារព្រះអង្គកសាងនៅបារមីណាទានបារមីសលបារមីនៃខមបារមីផ្សេងផ្សេងច្រើនពោះលើកមុនថ្មប្រជុំសាលខាងនេះដល់នេះទៅសាលខាងនោះមិញសាលយើងដើរចេញមិញនេះលើកមុនមកនិយាយក្នុងសាលនេះនេះសាល UN ដែរបងពួកនៅក្នុង UN នោះមានសាលធំហ្នឹងញោមសាលផ្សេងផ្សេងគ្នាហ្នឹងហើយឥឡូវយើងថតនៅមុខនេះបន្តិចហ្នឹងបងពួកចាញ់ទៅវិញញោមចឹងយើងទាំងអស់គ្នានៅក្នុងប្រទេសកម្ពុជាពួកក៏3រួមសាមគ្គីគ្នាណាកសាងការពារណាសង្គមជាតិសាសនាទឹកដីប្រៃប្រក្សាផ្សេងផ្សេងហើយក្នុងនោះគឺយើងត្រូវតែចូលរួមព្រោះការពារសិទ្ធិមនុស្សការពារយុត្តិធម៌សង្គមការពារសុខសន្តិភាពសិទ្ធិសេរីភាពប្រជាធិបតេយ្យញាតិញោមដឹងហើយយុត្តិធម៌ប្រជាធិបតេយ្យសុខសន្តិភាពសិទ្ធិសេរីភាពគឺវាមិនដែល
បានមកដោយពោដោយងាយស្រួលទេញាតិញោមមិនដែលបានមកដោយងាយស្រួលទេព្រោះគ្រប់ប្រទេសទាំងអស់នៅលើពិភពលោកគឺតម្រឿមណានឹងបានទទួលឯករាជ្យតម្រឿមនឹងបានទទួលនៅសុខសន្តិភាពសិទ្ធិសេរីភាពប្រជាធិបតេយ្យគឺមានការតស៊ូណាតាមានការតស៊ូយ៉ាងសកម្មពីប្រជាពលរដ្ឋណាពីអ្នកនយោបាយពីសកម្មជនសិទ្ធិមនុស្សផ្សេងផ្សេងដូចយើងឃើញសំបីតែស្ត្រីយើងជួបមិញគាត់ជាជនជាតិកាមេរូនគាត់ជា Human Rights Defender Activist ដែរហើយគាត់មកនិយាយនៅក្នុងអង្គការសហប្រជាជាតិដូចគ្នាផងដែរណាហើយអាត្មាភាពថ្ងៃនេះក៏ក្នុងនាមជាសកម្មជនអ្នកការពារសិទ្ធិមនុស្សក្នុងនាមជាអ្នករងគ្រោះហើយក្នុងនាមជាពលរដ្ឋខ្មែរក្នុងនាមជាប្រសង់យើងក៏បានមកថ្លែងការថ្លែងសារផ្សេងផ្សេងណាពីការរំលោភសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាយើងផងដែរអញ្ចឹងកិច្ចប្រជុំពិសេសដោយឡែកថ្ងៃនេះគឺមានអ្នកតំណាងពលប្រចាំប្រទេសកម្ពុជាគឺលោកមេតិតវិនតាបូនដែលជាអ្នករាយការណ៍ពិសេសណាស្ដីពីសិទ្ធិមនុស្សប្រចាំអង្គការសហប្រជាជាតិសម្រាប់ប្រទេសកម្ពុជាពលហើយវាគ្មិននិយាយក្នុងនោះតាមស៊ុំគឺលោកអាលិចពលអាលិចក៏បានចូលរួមថ្លែងការថ្លែងសារនិយាយតាម Zoom ពីអ៊ីស្ប៉ាញលោកវ៉ុនចាន់ឡូតពលវ៉ាន់ចាន់វ៉ុនចាន់ឡូតក៏និយាយតាម Skype ពីក្រៅប្រទេសដែរញាតិញោមប្រហែលជាភីសខ្លួនអស់ហើយញាតិញោមអ្នកដែលហ៊ាននិយាយការប៉ិតអ្នកដែលវិភាគការប៉ិតអ្នកដែលនិយាយពីរឿងបញ្ហាសង្គមគឺប្រហែលជាបាជាមិនអាចហ៊ាននិយាយការប៉ិតនៅក្នុងប្រទេសកើតញាតិញោមទាល់តែបាននៅក្រៅប្រទេសមានកលែងសវត្ថិភាពទៅអាចនិយាយការប៉ិតបានណាញាតិញោមពោហើយក្នុងនោះគឺញោមស្រីមួសុខហួរហើយនឹងអាត្មាភិបអញ្ចឹងយើង4នាក់4នាក់ណាទាំងអាត្មាគឺយើងបានថ្លែងសារទៅកាន់អង្គពិភាក្សាអង្គប្រជុំនៅក្នុងសាលបន្ទប់នៃអង្គការសហប្រជាជាតិព្រោះកិច្ចប្រជុំជាសកលស្ដីពីសិទ្ធិមនុស្សខូបលើកទី57ណាគេហៅថា HRC ពូ HRC ណា2024នេះគឺពិភាក្សាគ្នាយ៉ាងក្តៅកកកពូយ៉ាងលំអិតពូយ៉ាងទលំទលាយណានៅលើប្រធានបទផ្សេងផ្សេងដូចជាការប្រែប្រួលអាកាសធាតុពូការរំលោភសិទ្ធិមនុស្សការរើសអើងឬក៏ប្រកាន់ពូជសាសន៍ផ្សេងផ្សេងហើយក្នុងនោះគឺលើកយកពីការឃុំខ្លួនពួកការឃុំខ្លួនមនុស្សតាមទំនើងចិត្តញាតិញោមដឹងហើយនៅក្នុងប្រទេសកម្ពុជាយើងបច្ចុប្បន្ននេះគឺមានការចាប់ឃុំខ្លួនមនុស្សចាប់មនុស្សដាក់គុកពួកតាមទំនើងចិត្តត្រូវចាប់ចាប់ត្រូវចោតចោតញាតិញោមដោយគ្មានដីការណាដោយគ្មានដីការតឡាការដោយគ្មានតោសកំហុសណាបាត់ល្មើសអ្វីសោះណាញាតិញោមគឺចាប់មនុស្សដាក់គុកណាតាមអំពើចិត្តអញ្ចឹងប្រទេសកម្ពុជាយើងគឺញាតិញោមឃើញហើយគឺចាប់មនុស្សឆៅឆៅណា
សូមបីតែថ្ងៃបន់ភ្ជុំបន់ដែលជាបន់ប្របីនៃជាតិប្រពុទ្ធសាសនាខេមរាខ្មែរយើងក៏ចាប់មនុស្សដាក់គុកនៅតាមអំពើចិត្តអានេះហើយដែលគេហៅថាជាការរំលោភលើសិទ្ធិមនុស្សធ្ងន់ធ្ងរពលរំលោភសិទ្ធិនយោបាយសិទ្ធិពលរដ្ឋសិទ្ធិសេដ្ឋកិច្ចសង្គមការិច្ចវប្បធម៌ពលហើយក្នុងនោះប្រទេសកម្ពុជាយើងគឺការសម្លាប់នៅលទ្ធិប្រជាធិបតេយ្យការប្រើប្រាស់អំណាចច្បាប់អំណាចតុលាការជាអាវុធជាឧបករណ៍ជាខែលជាឃាតករណាគឺប្រព័ន្ធតុលាការនឹងជាឃាតករសម្លាប់លទ្ធិប្រជាធិបតេយ្យសម្លាប់សិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាដែលធ្វើឲ្យយើងទាំងអស់គ្នារងគ្រោះណារងគ្រោះកាន់តែក្រីក្ររងគ្រោះព្រោះគ្មានការងារធ្វើរងគ្រោះព្រោះគ្មានយុត្តិធម៌សង្គមរងគ្រោះព្រោះគ្មានសុខសន្តិភាពសិទ្ធិសេរីភាពប្រជាធិបតេយ្យពិតប្រាកដដូច្នេះវាធ្វើឲ្យប៉ះពាល់ដល់គ្រប់វិស័យទាំងអប់រំទាំងសេដ្ឋកិច្ចសង្គមការិច្ចវប្បធម៌ជាតិសាសនាកាលណាការដឹកនាំប្រទេសការគ្រប់គ្រងប្រទេសណាមិនមានណាប្រជាធិបតេយ្យពិតប្រាកដនោះញាតិញោមមិនមានប្រជាធិបតេយ្យពិតប្រាកដមិនមានសេរីភាពពិតប្រាកដអញ្ចឹងនៅក្នុងប្រទេសកម្ពុជាយើងបច្ចុប្បន្នញាតិញោមដឹងហើយបោះឆ្នោតក៏คล้ายคล้ายព្រោះបោះឆ្នោតក៏คล้ายคล้ายការមូលប្រកាច់ការចោតប្រកាន់សិតតែជាការលៀបពឿคล้ายคล้ายចោតពីបត់ក្បត់ជាតិពីបត់ញួសញួងទាំងអស់នេះឯងដែលគេហៅថាវាគ្មានការគោរពសិទ្ធិមនុស្សគ្មាននីតិរដ្ឋណាតូណាជាប្រទេសកម្ពុជាជាសមាជិកនៃអង្គការសហប្រជាជាតិយើងបានចូលជាសមាជិកក្នុងក្របខ័ណ្ឌអង្គការសហប្រជាជាតិណាទៀង193ប្រទេសតាំងពីឆ្នាំ1955មកដល់2024នេះហើយកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23តុលា1991ដែលបានជួយឲ្យប្រទេសកម្ពុជាបញ្ចប់សង្គ្រាមជួយឲ្យប្រទេសកម្ពុជាមានរបបប្រជាធិបតេយ្យសេរីពហុបកពលការបោះឆ្នោតណាប្រកួតប្រជែងធ្វើនយោបាយសពគ្រប់ប្រការតែអស់រយៈកាល33ឆ្នាំតាំងពីឆ្នាំ91ណា93មកដល់ពេលនេះគឺយើងនៅតែក្រីក្រនៅតែរងគ្រោះព្រោះតែការរំលោភសិទ្ធិមនុស្សរំលោភអំណាចរំលោភសិទ្ធិពលរដ្ឋសិទ្ធិនយោបាយនឹងឯងអញ្ចឹងបច្ចុប្បន្ននេះគឺរងការថ្កោលទោសជុំទឹះញាតិញោមប្រទេសកម្ពុជាយើងរងការថ្កោលទោសជុំទឹះពីសំណាក់អង្គការសហប្រជាជាតិក្តីពីសំណាក់អង្គការណាអន្តរជាតិនានាក្តីឬក៏ពីប្រទេសប្រជាធិបតេយ្យសេរីក្តីពោលឲ្យថ្មីថ្មីនេះយើងឃើញហើយគឺការចាប់មនុស្សពោចាប់អ្នកកសែតណាលោកម៉ាច់តារាចាប់ពលករនីធ្វើការនៅប្រទេសម៉ាឡេស៊ីដែលគ្នាជាស្ត្រីក្មេងខ្ចីគ្មានតោកំហុសអីសោះក៏ណាចាប់ដាក់គុកញាតិញោមឃើញហ៎អញ្ចឹងគឺធ្វើឲ្យប្រជាពលរដ្ឋខ្មែរទៀង17លាននាក់ដែលរស់នៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្ននេះគឺរស់នៅដោយការភ័យខ្លាចរស់នៅដោយគ្មានសិទ្ធិសេរីភាពពិតប្រាកដរស់នៅដោយគ្មានហ៊ានបញ្ចេញមតិណាក្នុងការរិះគន់ដើម្បីស្ថាបនាតវ៉ាដើម្បីយុត្តិធម៌សង្គមផ្សេងៗដែលវាផ្ទុយអំពីច្បាប់
ជាសកលគឺច្បាប់សិទ្ធិមនុស្សផ្ទុយអំពីច្បាប់រដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជាដែលបានចែងថាប្រទេសកម្ពុជាមានរបបប្រជាធិបតេយ្យសេរីពហុបកណាតែពហុបកពិតប្រាកដគឺត្រូវបានគេសម្លាប់ហើយគេជំនួសដោយពហុបកคล้ายคล้ายបច្ចុប្បន្ននេះគឺពហុបកคล้ายคล้ายញាតិញោមពហុបកគឺសំដៅលើបកដែលជាប់ឆ្នោតដោយប្រជាពលរដ្ឋបោះឆ្នោតជូនក្នុងនោះគឺគណៈបកសង្គ្រោះជាតិជាប់ឆ្នោតភ្លុកទឹកភ្លុកដីឆ្នាំ2013 2017ហើយទីបំផុតត្រូវបានគេរំលាយចោលដោយក្រន់តែប្រើចង់បិចក្តារណាមកសលឹកឲ្យចោតប្រកាន់ទៀងបំពេញចោតប្រកាន់ទៀងតតឹងទឹះណាសពគ្រប់ប្រការនេះឲ្យគេហៅថាចោតប្រកាន់តាមទំនើងចិត្តចាប់មនុស្សដាក់គុកតាមទំនើងចិត្តធ្វើអំពើទរណកម្មណាផ្សេងផ្សេងតាមទំនើងចិត្តគឺវាជាអំពើអក្រិតណាញាតិញោមវាជាអំពើអក្រិតកម្មមនុស្សជាតិណាជាអំពើរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរអញ្ចឹងក្នុងកិច្ចប្រជុំនៃអង្គការសហប្រជាជាតិលើកទី57ក្នុងសម័យប្រជុំ HRC នេះក៏គេបានលើកយកបញ្ហានានាជុំវិញពិភពលោកក្នុងនោះគឺស្ដីពីប្រទេសកម្ពុជាដែរបើទោះណាជាតំណាងអចិន្ត្រៃយ៍នៃប្រទេសកម្ពុជាថ្លែងការពារខ្លួននៅក្នុងអង្គការសហប្រជាជាតិថាប្រទេសខ្ញុំគ្មានទេការរំលោភសិទ្ធិមនុស្សសិទ្ធិលំនៅឋានដីធ្លីព្រៃឈើបរិស្ថានប្រទេសខ្ញុំគ្មានទេចាប់អ្នកសារព័ត៌មានឯករាជ្យដាក់គុកប្រទេសខ្ញុំគ្មានទេការឃុំខ្លួនមនុស្សតាមទំនើងចិត្តប្រទេសកម្ពុជាខ្ញុំល្អណាស់អីអីទោះបីនិយាយការពារខ្លួនយ៉ាងណាតែការពិតនៅតែជាការពិតគឺគេដឹងទលំទលាជុំទៅទាំងខ្មែរយើងក៏ដឹងទាំងជនជាតិបរទេសដែលគេមិនមែនខ្មែរក៏គេដឹងថាប្រទេសកម្ពុជាគឺកំពុងតែដឹកនាំឈានទៅរករបបផ្ដាច់ការផ្ដាច់ការតាមរយៈគ្រួសារផ្ដាច់ការតពូជញាតិញោមតត្រកូលអញ្ចឹងហើយបានជាហ៊ុនសែនញាតិញោមឃើញគាត់ចោះចេញពីតំណែងនាយករដ្ឋមន្ត្រីគាត់ប្រគល់អំណាចតំណែងនាយករដ្ឋមន្ត្រីឲ្យកូនគាត់កូនហ៊ុនម៉ាណែតណាគាត់ទៅកាន់តួនាទីដដែលប្រធានប្រតិភិឧត្តមក្រុមប្រឹក្សាព្រះមហាក្សត្រក៏ប៉ុន្តែបច្ចុប្បន្ននេះញាតិញោមឃើញហើយគឺអំណាចគឺនៅលើហ៊ុនសែនដដែលនឹងអាកូននាយករដ្ឋមន្ត្រីនឹងហាក់បីដូចជាគាត់អាចជាតិចម៉ងចាំតែបតោតាមឪថាចោតចោតឪថាចាប់ចាប់ពោដូចជាអត់មានប្រើក្រិតក្រមច្បាប់អូខេអត់មានប្រើក្រិតក្រមច្បាប់ជាសកលញាតិញោមគឺមករៀននៅប្រទេសប្រជាធិបតេយ្យក៏ប៉ុន្តែអត់យកប្រព័ន្ធប្រជាធិបតេយ្យទៅប្រើណាញាតិញោមពោចឹងចរានពូលីប៉ុណ្ណាញាតិញោមពោយើងដល់ម៉ោងចេញណាញាតិញោមគឺប្រជុំជាប់ហើយយើងចេញទៅវិញញាតិញោមក្នុងនេះគឺក្នុងអង្គការសហជីវជាតិញាតិញោមគឺអ្នកដែលមានសិទ្ធិចូលក្នុងនេះបានតើមានកាតពាក្យញាតិញោមបើអត់កាតអត់អាចចូលបានទេចរានពូហ្នឹងហើយតើមានការកាតពោហើយចឹងឲ្យជាប់ហើយចរានពូអញ្ចឹងសូមឲ្យប្រទេសកម្ពុជាទទួលបានសុខសន្តិភាពសិទ្ធិសេរីភាពយុត្តិធម៌សង្គមនិងប្រជាធិបតេយ្យសេរីពិតប្រាកដយើងទាំងអស់គ្នាជាខ្មែរត្រូវតែរួបរួមសាមគ្គីគ្នាចូលរួមថែរក្សាការពារណានៅ
ប្រជាធិបតេយ្យញញោមសេរីពហុបកការពីរដ្ឋធម្មនុញ្ញការពីនៅកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23ដុល្លារដែលជួយឲ្យប្រទេសកម្ពុជាមានរបបប្រជាធិបតេយ្យសេរីនោះត្រូវតែចូលរួមការពារសុខសន្តិភាពសិទ្ធិសេរីភាពទាំងអស់គ្នាអញ្ចឹងច្រើនពលាប៉ុណ្ណេះញញោម